កូនកំឡោះចំណេញលើគោខណៈដែលចំណាយដើមទុនតែ$5,000ទៅដណ្ដឹងកូនក្រមុំគេស្រាប់តែមួយខែក្រោយមកកូនក្រមុំដែលទៅតែដណ្ដឹងនេះនាំលៀបសំណាងយកលុយចូលផ្ទះជាង$30,000មនុស្សប្រុសណាមិនរំភើបបានចំណេញទាំងប្រពន្ធហើយបានចំណេញទាំងលុយ$10,000ទៀតអោម្ចាស់ថ្លើមថ្លៃអើយមិនដែលឃើញសោះតែម្ដងបាទប្តីប្រពន្ធមួយគូស្រឡាញ់គ្នា5ឆ្នាំហើយប៉ុន្តែទៅតែរៀបការបានមួយខែហើយខាងប្រុសនោះអស់ចំណងដៃមកមានន័យថាគាត់ចំណាយចំណងដៃទៅដណ្ដឹងខាងស្រីនឹងអស់តែ$5,000តែដល់ពេលដណ្ដឹងខាងស្រីបានមួយខែភ្លាមស្រាប់តែចំណេញលុយ130លានរៀលតែម្ដងឥឡូវចំណេញទាំងប្រពន្ធចំណេញបានទាំងលុយលើសពី5,000ដែលឲ្យខាងបណ្ណាការខាងស្រីទៀតបាទអញ្ចឹងចំណេញលើចំណេញតែម្ដងឥឡូវថ្ងៃនេះខ្លាចជាសទ្ធិក្មេងទាំងពីរអ្នកប្តីប្រពន្ធតែម្ដងអារម្មណ៍ថ្ងៃនេះសប្បាយចិត្តខ្លាំងនៅពេលដែលដណ្ដឹងប្រពន្ធបានតែមួយខែស្រាប់តែចំណេញបាទលើសពី5,000ដែលយើងបោថ្លៃបណ្ណាការទៅខាងស្រីដល់ពេលឥឡូវយើងបាន130លានទៀតសប្បាយចិត្តបងសប្បាយចិត្តខ្លាំងណាស់ខ្លាំងកម្រណាកម្រគិតថាប្រពន្ធនាំសំណាងខ្លាំងដល់ថ្នាក់នេះហ៎មិនវត្តអាចគិតដល់ហើយការឲ្យមានសំណាងធំហ្មងសំណាងហ្មងបាទអូហើយស្រឡាញ់គាត់ត្រង់ចំណុចណាដែរនោះឡាញ់គាត់តាចរិតគាត់ចេះដឹងចាស់ទុំគាត់អត់ចេះញញ៉ៃគាត់ដឹងថាពីរឿងធ្វើការអត់ចេះដើរលេងអត់ចេះញ៉ាំស្រាបាទហើយបើសិនជាបាន130លានរៀលក្នុងដៃហើយគិតថាបើសិនជាគាត់មកដណ្ដឹងក្រោយឲ្យពេលយើងត្រូវយើងយកគាត់ធម្មតានៅតែយកចឹងបងនៅតែយកចឹងណាអានេះថាក្តីស្រឡាញ់ក្តីស្មោះរបស់យើងចាចឹងអត់ខ្វល់លុយកាក់យើងរកមកតាមក្រោយបានហើយតែសំណាងគឺយើងចាប់ដៃគ្នាពុបយើងមានសំណាងលៀបហូរចូលផ្ទះតែម្ដងបាទហើយឪពុកម្ដាយមានបានលួចនិយាយថាកូនសំណាងមិនកូនក៏រៀបការទុំបានមួយខែសោះចាប់តែត្រូវ130លានពេលដំបូងខ្ញុំត្រូវពុកខ្ញុំអត់ជឿគាត់ថាកម្ដាយកូនផឹកមកជីវិតលើយកម្ដាយឃើញត្រូវឯកូនអូដល់ពេលចាគាត់និយាយចឹងផ្ទាល់ហ្មងហើយគាត់ថាម្ដាយកូនផឹកមកជីវិតលើម្ដាយឃើញត្រូវហងដល់ពេលដែលខ្ញុំនិយាយថាត្រូវដល់ដល់ពូខ្ញុំទេទៅប្រហែលថាត្រូវមែនបានពុកគាត់ជឿមានញាក់ភ្នែកញាក់អីហ៎អត់ទេអត់ញាក់ភ្នែកអីទេធម្មតាទេថ្ងៃនោះខ្ញុំយល់សពឃើញប៉ុន្តែប្តីខ្ញុំអត់ដេកលក់2យប់ហើយមុននឹងត្រូវហ្នឹងមិនបានដេកលក់អត់ដឹងដល់ដូចមានហេតុអីដឹងហ្មងបាទមានអារម្មណ៍ថាដេកអត់លក់សាប់សល់ហ្នឹងបាទតែថ្ងៃហ្នឹងខ្លាចជាសទ្ធិក្មេងត្រូវ100រង្វាន់130លានរៀលហើយឥឡូវនេះថែមទាំងបានចែកមាន់ដល់បងប្អូនប្រជាពលរដ្ឋរហូតដល់500ក្បាលទៀតនេះគឺយើងចេញពីចិត្តយើងហ្មងតែយើងដឹងថាការលំបាកវាពិបាកយ៉ាងណាខ្លះក៏យើងចែករំលែកនៅ130លានរៀលផ្ដល់ជូនដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើការរោងចក្ររួមគ្នាចាបងបាទអរគុណច្រើនបាទជួនអសាទរអរគុណច្រើន